English is fun ភាសាអង់គ្លេសគឺរីករាយ Hello អ្នកទាំងអស់គ្នានាងខ្ញុំវឌ្ឍនាអ្នកទាំងអស់គ្នាកំពុងតែស្ដាប់នៅកម្មវិធី English is fun ភាសាអង់គ្លេសគឺរីករាយ Tom និង Tevi ក៏នៅទីនេះជាមួយពួកយើងដែរ Hello, I'm Tom. Hello, I'm Devi. នេះគឺជាមេរៀនទី10ហើយ10ជាភាសាអង់គ្លេសគឺ10នៅថ្ងៃនេះយើងនឹងរំលឹកឡើងវិញនៅមេរៀនដែលយើងបានរៀនតាំងពីមេរៀនទី6 7 8 និង 9ជាភាសាអង់គ្លេសគឺ6 7 8 and 9ដូច្នេះបន្តិចទៀតអ្នកនឹងបានដឹងថាតើអ្នករៀនបានច្រើនប៉ុណ្ណាហើយអ្នកទាំងអស់គ្នាត្រៀមខ្លួនហើយនៅបើហើយនិយាយថា yes Great អញ្ចឹងពួកយើងចាប់ផ្ដើម English is fun ផ្ដើមសិក្សា Learn តើអ្នករៀនបានប៉ុណ្ណាហើយពិតជាបានច្រើនហើយមែនទេជាដំបូងយើងត្រូវស្ដាប់ការសន្ទនាដែលយើងបានរៀនរួចហើយម្ដងទៀតសិននៅពេលនេះខ្ញុំនឹងនិយាយប្រយោគជាភាសាខ្មែរមុនពេលដែលពួកគេនិយាយជាភាសាអង់គ្លេសដូច្នេះអ្នកគ្រាន់តែស្ដាប់ទៅគឺបានហើយបន្ទាប់មកខ្ញុំនឹងសួរអ្នកតាមក្រោយតោះពួកយើងចាប់ផ្ដើម Tom នេះគឺជាលោកភិរិទ្ធគាត់គឺជាគ្រូបង្រៀនរបស់ខ្ញុំ Tom, this is Mr. Pirret. He is my teacher. សួស្ដីលោកភិរិទ្ធរីករាយណាស់ដែលបានជួបលោក Hello, Mr. Pirret. Nice to meet you. លោកភិរិទ្ធនេះគឺជា Tom គាត់គឺជាមិត្តរបស់ខ្ញុំមកពីប្រទេសអង់គ្លេស Mr. Pirret, this is Tom. He's my friend from England. រីករាយណាស់ដែលបានជួបអ្នក Tom សូមស្វាគមន៍ការមកកាន់សាលារៀនរបស់ពួកយើង Nice to meet you, Tom. Welcome to our school. នោះជានរណា Who's that? នោះគឺឆាវ័ននាងគឺជាមិត្តរបស់ខ្ញុំ That's Chawan. She's my friend. អូចុះនោះវិញជានរណាគេ Oh. And who's that? នោះគឺជាមករាគាត់រៀននៅថ្នាក់ទី That's Makra. He's in grade 7. 7ចុះនោះវិញជានរណាដែរ And who's that? នោះគឺជាដាវីនាងក៏រៀននៅថ្នាក់ទី 7ដែរ That's Davi. She's in grade 7 too. តើគាត់ជាសិស្សមែនទេ Is he a student? ចាគាត់គឺជាសិស្ស Yes, he is a student. តើអ្នកជាគ្រូបង្រៀនឬ Are you a teacher? បាទខ្ញុំគឺជាគ្រូបង្រៀន Yes, I am a teacher. តើអ្នករៀននៅថ្នាក់ទី 7 ឬ Are you in grade 7? ទេខ្ញុំរៀននៅថ្នាក់ទី 8 ទេ No I'm in grade 8តើនេះជាអ្វី What's this? វាគឺជាកង់ It's a bike. ល្អណាស់តើ bike ជាភាសាខ្មែរថាម៉េច Very good. What's bike in Khmer? កង់ Gong. អូខេនៅពេលនេះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នានិយាយម្ដងអ្នកនឹងដើរតួជា Tom ហើយក៏ដើរតួជាសិស្សផងដែរនៅក្នុងការសន្ទនាចុងក្រោយនេះខ្ញុំនឹងប្រាប់អ្នកជាភាសាខ្មែរមុនថាតើត្រូវនិយាយពាក្យអ្វីបន្ទាប់មកអ្នកនឹងនិយាយជាភាសាអង់គ្លេសវិញឧទាហរណ៍ថាខ្ញុំនិយាយជាភាសាខ្មែរថាតើអ្នកសុខសប្បាយជាទេបន្ទាប់មកអ្នកត្រូវនិយាយជាភាសាអង់គ្លេសថា How are you ក្រោយពីអ្នកនិយាយរួចអ្នកនឹងឮសូរការនិយាយត្រឹមត្រូវមួយសម្រាប់ឲ្យអ្នកផ្ទៀងផ្ទាត់ថាខុសឬត្រូវរួចនៅ Learn ផ្ដើមសិក្សា ឥឡូវនេះ Tevi នឹងចាប់ផ្ដើមការសន្ទនានេះ Tom, this is Mr. Pirret. He is my teacher. Tevi តើតែណែនាំអ្នកទៅកាន់គ្រូរបស់នាងគឺលោកភិរិទ្ធឥឡូវនេះអ្នកនិយាយថាសួស្ដីលោកភិរិទ្ធរីករាយណាស់ដែលបានជួបលោក Hello, Mr. Pirret. Nice to meet you. Mr. Pirret, this is Tom.
He's my friend from England. Nice to meet you, Tom. Welcome to our school. នៅក្នុងសន្ទនាបន្តទៅនេះអ្នកសួរទៅកាន់ទេវីថាតើនោះជានរណា Who's that? That's Chawan. She's my friend. សួរបន្តទៅកាន់ទេវីថាអូហើយចុះនោះជានរណា Oh. And who's that? That's Makra. He's in grade 7. សួរបន្តទៅកាន់ទេវីទៀតថាចុះនោះវិញជានរណាដែរ And who's that? That's Davi. She's in grade 7 too. ការសន្ទនាជាបន្តទៀតសួរទៅកាន់ទេវីថាតើគាត់ជាសិស្សឬ Is he a student? Yes, he is a student. បន្តទៅនេះអ្នកសួរទៅកាន់លោកភិរិទ្ធថាតើអ្នកជាគ្រូបង្រៀនឬ Are you a teacher? Yes, I am a teacher. នៅពេលនេះអ្នកសួរទៅកាន់សិស្សម្នាក់ថាតើអ្នករៀននៅថ្នាក់ទី7ឬ Are you in grade 7? No, I'm in grade 8. នេះគឺជាការសន្ទនាចុងក្រោយ What's this? លោកភិរិទ្ធទើបតែសួរថាតើនេះជាអ្វីសូមឆ្លើយទៅកាន់គាត់វិញថាវាគឺជាកង់ It's a bike. Very good. What's bike in Khmer? សូមនិយាយ bike ជាភាសាខ្មែរមើល Gong. On the street. តាមដងផ្លូវ នៅក្នុងវគ្គនេះអ្នកនឹងឮសន្ទនាមួយរវាង Tom និងក្មេងស្រី2នាក់នៅពេលដែលអ្នកស្ដាប់សូមឆ្លើយទៅនឹងសំណួរថាតើក្មេងស្រីទាំងនេះមកពីណាតើពួកគេធ្វើការអ្វី Hello. Hi, What's your name? I'm Sue. Where are you from, Sue? I'm from Australia, Tom. This is Tanya. She's my friend. She's from Australia too. Hi, Tanya. Nice to meet you. Tanya, are you a student? Yes, I'm a student. And you, Sue, are you a student? No, I'm a singer. តើអ្នកបានឮថាពួកគេមកពីប្រទេសណាឬអត់សូមស្ដាប់ឃ្លាខាងក្រោមម្ដងទៀត Where are you from, Sue? I'm from Australia, Tom. This is Tanya. She's my friend. She's from Australia too. ពួកគេមកពីប្រទេសអូស្ត្រាលីស៊ូបាននិយាយថា She's from Australia too នៅចាំទេពាក្យ too មានន័យថាដែរចុះបន្ទាប់មកអ្នកបានឮទេថាពួកគេធ្វើការអ្វី Are you a student? Yes, I'm a student. And you, Sue, are you a student? No, I'm a singer. ចម្លើយគឺ Tanya គឺជាសិស្សហើយមិត្តរបស់នាង Sue គឺជាអ្នកចម្រៀងតើអ្នកឆ្លើយបានត្រូវឬអត់ English is fun. រៀនបញ្ចាំងសំឡេង Sound. នៅផ្នែកមួយនេះនៅក្នុងកម្មវិធីទី6ដល់ទី9យើងបានរៀនទៅលើ4ចំណុចក្នុងការបញ្ចេញសំឡេងជាភាសាអង់គ្លេសជាដំបូងយើងមើលទៅលើអ្វីដែលហៅថាទម្រង់ខ្លីសូមថាតាមថម I am. I'm. He is. He's. She is. She's. សូមចងចាំថាទម្រង់ខ្លីៗទាំងអស់នេះគឺត្រូវបានយកមកប្រើជាទូទៅជាងប៉ុន្តែយើងក៏ត្រូវរៀនឲ្យចេះទាំងពីរយ៉ាងដែរចំណុចទី2គឺយើងរៀនទៅលើការបញ្ចេញសំឡេង R តើអ្នកនៅចាំទេថាហេតុអ្វីបានជាអ្នកខ្លះបញ្ចេញសំឡេងនេះដូចជាមិនពីរោះសោះ Red. Room. Right. តើអ្នកគិតយ៉ាងម៉េចដែរសំឡេង R ត្រូវបានសង្កត់ខ្លាំងជាងធម្មតាសំឡេងនេះគួរតែ Red. Room. Right. សូមចាំណា red មិនមែន red ទេព្យាយាមធ្វើយ៉ាងណាកុំឲ្យអណ្ដាតរបស់អ្នកប៉ះនឹងក្រអូមមាត់របស់អ្នកឲ្យសោះនៅពេលដែលអ្នកបញ្ចេញសំឡេង R នេះ red Red. ចំណុចទី3យើងបាននិយាយទៅលើការលើកដាក់សំឡេងសូមស្ដាប់សិនតើមានចំណុចអ្វីដែលប្លែកនៅក្នុងឃ្លាទាំងពីរនេះ Is he a student?
Are you a teacher? គឺសូរសំឡេងនៅខាងចុងប្រយោគឡើងខ្ពស់សូមថាតាមថម Are you a singer? Are you in grade 6? Is she from Australia? ល្អណាស់ហើយចំណុចចុងក្រោយគឺយើងនិយាយទៅលើការបញ្ចេញសំឡេងរបស់ជនបរទេសដែលពួកគេនិយាយភាសាខ្មែរតើអ្នកនៅចាំទេថាពាក្យអ្វីខ្លះដែលពួកគេបាននិយាយ Khmer, ខ្មែរ Krama, ក្រមា Phnom Penh. ភ្នំពេញ What? គឺវត្តល្អណាស់ពួកយើងបានអនុវត្តច្រើនទៅលើការបញ្ចេញសំឡេងចុះអ្នកទាំងអស់គ្នាយ៉ាងម៉េចទៅហើយអនុវត្តបានប៉ុណ្ណាដែរ English is fun. Keep practicing អនុវត្តផង នៅពេលនេះដល់វេនដែលអ្នកទាំងអស់គ្នានិយាយហើយសូមអ្នកទាំងអស់គ្នាបកប្រែនៅពាក្យដែលទេវីនិយាយជាភាសាខ្មែរ 1, 2, 3. ប្រែថា1 2 3 4, 5, 6. ប្រែថា4 5 6 7, 8, 10, 9. កន្លែងនេះប្រែថា7 8 10 9 What's the po in Khmer? តើ book ជាភាសាខ្មែរថាយ៉ាងម៉េច She's from China. ឃ្លានេះមានន័យថានាងមកពីប្រទេសចិន This is Mr. Pirate. នេះគឺជាលោកភិរិត He's my friend from England. ឃ្លានេះប្រែថាគាត់ជាមិត្តភក្តិរបស់ខ្ញុំមកពីប្រទេសអង់គ្លេស It's a blackboard. ឃ្លានេះមានន័យថាវាគឺជាក្តារខៀន Nice to meet you. រីករាយណាស់ដែលបានជួបអ្នក Very good. ល្អណាស់ល្អណាស់គឺអ្នកចម្រៀងអ្នកទាំងអស់គ្នាធ្វើបានល្អមែនទែនឥឡូវនេះសូមស្ដាប់នៅការសន្ទនាសរុបតាំងពីមេរៀនទី6រហូតដល់មេរៀនទី9 Tom, this is Mr. Pirate. He is my teacher. Hello, Mr. Pirate. Nice to meet you. Mr. Pirate, this is Tom. He's my friend from England. Nice to meet you, Tom. Welcome to our school. Who's that? That's Chawan. She's my friend. Oh. And who's that? That's Makra. He's in grade 7. And who's that? That's Davi. She's in grade 7 too. Is he a student? Yes, he is a student. Are you a teacher? Yes, I am a teacher. Are you in grade 7? No, I'm in grade 8. What's this? It's a bike. Very good. What's bike in Khmer? Kong. ចាឥឡូវនេះលោកគ្រូសុធីនៅក្នុងបន្ទប់ផ្សាយស្រាប់ជំរាបសួរលោកគ្រូ បាទជំរាបសួរ អញ្ចឹងពួកយើងទៅស្ដាប់នៅកន្លឹះរៀនភាសាអង់គ្លេសនៅក្នុងមេរៀនទី10នេះទៅមើល ក្នុងថ្ងៃនេះខ្ញុំមានកន្លឹះនៃការរៀនភាសាអង់គ្លេសថ្មីមួយទៀតហើយគឺពេលអ្នករៀនពាក្យថ្មីជាភាសាអង់គ្លេសសូមព្យាយាមទស្សន៍ទាយនៅអត្ថន័យរបស់វាដោយរកនឹកថាតើវាអាចតាក់ទងនឹងពាក្យដែលអ្នកធ្លាប់បានរៀនឬក៏អត់ពីព្រោះពេលខ្លះវាអាចមានអត្ថន័យស្រដៀងគ្នា ចាសូមអរគុណអ្នកទាំងអស់គ្នាពួកយើងរៀនបាន10មេរៀនហើយណាពួកយើងបានរៀននៅភាសាអង់គ្លេសដែលចាំបាច់មួយចំនួនក្នុងនោះមានដូចជាការណែនាំខ្លួនឯងទៅកាន់អ្នកដទៃនិងពាក្យពេចន៍ខ្លះៗនៅក្នុងសាលារៀនសូមជម្រាបលាបាយ